kapit. Tapos kumusta? ខ្ញុំមានតែពីមកដកពីទៀតដកដាក់នៅរាយពីនឹងអើយចង់អត់ទៅវាបាក់ខ្ញុំបាក់ទៅបាក់ដែរខ្ញុំជុកខ្ញុំខ្ញុំអត់ចេះខោអីស្កតណៅនេះខ្លោចខ្ញុំកោខ្លោចទៅទៅកោស្កតណៅទៅមកកោខ្ញុំមកចូលចិត្តក្លិនពូនេះគេដាក់ដៃនឹងមករយគេដាក់ខ្ញីនឹងខ្ញុំចូលចិត្តដាក់ពីងហើយគេខ្លោចខ្ញុំកោស្កតមកដាក់ស្កតដាក់ប៉ិចខ្លោចហ្មងកោខោគេដាក់កោខោហ្នឹងហ៎វានេះស្ដាមកឆ្នាំស្ដាហើយហ៎តែមិនបន្ទងស្ទឹមមុនតាមអត់អីគាត់ទៅគេដាក់ឆ្នាំទៅដាក់ពេញឆ្នាំបន្ទងស្ទឹមនេះទៅដាក់កុំស្កុំឃើញទៀតឃើញទៀតអីឆ្នាំនេះផលអត់មានខ្លោចเป็นไหมไม่อันเป็นไหมอัดบานเลยคุณ